មនុស្សយើងនោះវាជួយចិត្តគិតរឿងច្បោកច្បល់រឿងណាហួសហើយហ្នឹងព្រោះរំលឹករំលើកទៅវាកើតទុករឿងណាមិនទាន់មកដល់ហ្នឹងក៏ដេកភ័យហើយអារឿងបច្ចុប្បន្នហ្នឹងក៏វាស្មុគស្មាញអញ្ចឹងទុកហ្នឹងវាមាន3ម្រែកបាត់ហើយអញ្ចឹងក៏បញ្យល់ខ្លួនឯងថាឥឡូវរឿងហ្នឹងហួសហើយតាទុកវាម្ដងមកដោះស្រាយវាហើយហើយទៅមុខទៀតអឺហើយរឿងណាវាមិនទាន់មកដល់ទេឥឡូវចាំជួបវាចាំដោះស្រាយឥឡូវរៀបចំខ្លួនឲ្យល្អអឺផឹងប្រែងធ្វើការងារបំពេញបុណ្យកុសលបានបុណ្យនឹងជួយបុណ្យថ្មីនឹងជួយឲ្យជីវិតនឹងបានវារៀងធូរស្រាលណាបើមិនចឹងញាតិញោមច្បុកច្បល់វល់វក់ទុកនឹងវាវាចាក់ស្រេះចូលគ្នាអារឿងអតីតកាលបាបឲ្យផលម្ដងហើយយកមកគិតឲ្យកើតទុកអានឹងឧបមាដូចជាថាបាបឲ្យផលម្ដងទៀតពិបាកចិត្តតឹងទ្រូងមានវិបដិសារីកុកចៈស្ដាយក្រោយបាបដែរអានឹងហើយនឹងរវើរវាយឧទ្ធចៈចេះតែភ័យចេះតែព្រួយហួសហេតុអានឹងក៏ជាបាបដែរហើយបាបវាអត់មានធ្វើឲ្យយើងបានសុខទេវាមានតែឲ្យយើងមានទុក្ខទេកុកចៈក្តៅក្រហាយក៏ជាបាបឧទ្ធចៈរវើរវាយរឿងដែលមិនទាន់មកដល់ហ្នឹងក៏ជាបាបដែរសិតតែជាអម្រែកផ្លូវចិត្តអញ្ចឹងតើលញោមដាក់អាហ្នឹងបានមិនសូវមានទុក្ខ។